នេះគឺបន្តទៅទៀតតកតងនឹងការជួបជាមួយមន្ត្រីសហរដ្ឋអាមេរិកនៅក្រសួងការបរទេសនេះក៏ឃើញខាងតំណាងរដ្ឋាភិបាលក្រៅប្រទេសគឺមានអ្នកស្រីថិតកំហ៊ុននិងខាងអង្គការខ្មែរដើម្បីប្រជាធិបតេយ្យ KMD គឺអ្នកស្រីមូសុខួរក៏បានជួបជាមួយនឹងមន្ត្រីការបរទេសនេះដែរហើយបើតាមប្រសាសន៍របស់អ្នកស្រីមូសុខួរបាននិយាយថាការជួបនេះគឺជាផ្លែផ្កាអ្នកស្រីមិនបានជម្រាបអំពីលទ្ធផលលម្អិតយ៉ាងណាទេសង្ឃឹមថាថ្ងៃណាមួយយើងនឹងដឹងអំពីលទ្ធផលក៏ប៉ុន្តែអ្វីដែលគួរឲ្យកត់សម្គាល់អ្នកស្រីមូសុខួរដឹកនាំគណៈក្រុមអ្នកតវ៉ាមួយក្រុមធំនៅក្នុងរដ្ឋធានី Washington ម្សិលមិញតវ៉ានៅមុខក្រសួងការបរទេសផងតវ៉ានៅមុខរដ្ឋាភិបាលជាតិអាមេរិកទៀតអ្នកស្រីបង្ហាញសារមួយដ៏គួរឲ្យចាប់អារម្មណ៍ថាអ្វីនៅប្រទេសកម្ពុជាដើម្បីកម្ចាត់ការឆបោកអនឡាញអ្នកស្រីថាគឺទាល់តែការស្ដារសិទ្ធិមនុស្សកម្ពុជាឡើងវិញស្ដារប្រជាធិបតេយ្យឡើងវិញឲ្យពេញទំហឹងដើម្បីឲ្យមានប្រជាធិបតេយ្យនៅកម្ពុជាវិញទើបអាចដោះស្រាយបញ្ហានេះបានព្រោះទាំងអស់ហ្នឹងដែលកើតឡើងហ្នឹងគឺអ្នកស្រីបានបញ្ជាក់ថាគឺដើមចមគឺដោយសារតែការរំលោភបំពានសិទ្ធិមនុស្សនិងប្រជាធិបតេយ្យហើយអ្នកស្រីគាំទ្រនឹងដឹងគុណរដ្ឋាភិបាលជាតិអាមេរិកនិងរដ្ឋបាលលោកត្រាំនេះដែលជួយទប់ស្កាត់ឬក៏បញ្ហាបង្ក្រាបការឆបោកអនឡាញដូចជាដាក់លោក Gen Z បង្កកទ្របអីហ្នឹងប៉ុន្តែលោកស្រីបានទាមទារអ្នកស្រីបានទាមទារឲ្យសហរដ្ឋអាមេរិកធ្វើរឿងច្រើនជាងហ្នឹងទៀតចាត់ការមន្ត្រីទាំងអស់ដែលនៅពីក្រោយរដ្ឋាភិបាលកម្ពុជាគណៈបកប្រជាជនកម្ពុជាដែលធ្វើឲ្យការឆបោកអនឡាញក៏ក្រើកនឹងការបំផ្លាញប្រជាធិបតេយ្យនិងសិទ្ធិមនុស្សរលាយខ្សលនៅប្រទេសកម្ពុជានេះចង់ឲ្យចាត់ការអ្នកទាំងនោះដើម្បីស្ដារប្រព័ន្ធដឹកនាំរដ្ឋឡើងវិញហើយដើម្បីឲ្យក្រុមសម្លេងប្រជាពលរដ្ឋគ្រប់សហជីពព័ត៌មានឯករាជ្យឬក៏អង្គការសង្គមស៊ីវិលឬក៏អ្នកដែលតស៊ូនយោបាយគណៈបកប្រឆាំងនឹងអាចវិលត្រឡប់ទៅប្រទេសកម្ពុជាវិញចូលរួមក្នុងឆាកនយោបាយដោយគ្មានការគំរាមកំហែងឬក៏ធ្វើទុកបុកម្នេញបាទហើយនៅក្នុងការតវ៉ាម្សិលមិញនេះដែរយើងឃើញក្រុមអ្នកតវ៉ាក៏បានដង្ហែញ៉ាត់យកទៅដាក់នៅឯស្ថានទូតខ្មែរប្រចាំនៅរដ្ឋធានី Washington គឺនៅគៀកនៅក្នុងរដ្ឋ Maryland ឯណោះក៏ប៉ុន្តែវានៅជិតរដ្ឋធានី Washington មែនតើតែឃើញពួកគាត់ដឹកនាំយកញ៉ាត់យកទៅដាក់ប៉ុន្តែគួរឲ្យសោកស្ដាយគឺហើយក៏មិនមានអីភ្ញាក់ផ្អើលដែរព្រោះមន្ត្រីទូតខ្មែរគាត់បម្រើបកមិនមែនបម្រើឲ្យប្រជាពលរដ្ឋយើងទាំង18លានអ្នកទេលើកមុនក៏ដូចគ្នាដែរទៅថ្ងៃសៅរ៍ចោះថាធ្វើបាតកម្មថ្ងៃសៅរ៍មន្ត្រីទូតអត់ធ្វើការតែដល់ទៅថ្ងៃសុក្រម្សិលមិញធ្វើបាតកម្មថ្ងៃសុក្រហើយក៏នៅតែមិនចេញមកទទួលញ៉ាត់ហើយបិទទ្វារគាត់ចុចកណ្ដឹងស្ទឹងផ្ទុះហើយគឺមិនចេញមកទទួលសំណើអីទេព្រោះគាត់ចាត់ទុកថាប្រជាពលរដ្ឋខ្មែរដែលតវ៉ាហ្នឹងគឺជាក្រុមប្រឆាំងជាខ្មាំងសត្រូវអីចឹងហើយព្រោះបើធម្មតាមន្ត្រីទូតគឺមិនចំពោះថាប្រជាពលរដ្ឋបកណាអីណាស្អប់ស្រឡាញ់មិនចូលចិត្តឬក៏យ៉ាងម៉េចទេត្រូវតែចេញមកទទួលញ៉ាត់ឬក៏យ៉ាងហោចណាស់ក៏មកជួបសួរនាំពួកឃើញប្រជាពលរដ្ឋខ្មែរតវ៉ាដល់ស្ថានទូតហើយក៏អឺតកមកបន្តិចមកសួរបើថាមិនចោះមកជួបក៏ស្រែកពីដបូលពីប្អួចមកប្រាប់ថាមានការអីអញ្ចឹងដែរដូចថាយើងចាត់ទុកជាខ្មែរគ្នាឯងជាសត្រូវស៊ីសាច់ហុតឈាមនឹងគ្នាព្រោះមិនចង់ស្ដាប់មិនចង់ឮមិនដឹងថាយកសំណើប្រជាពលរដ្ឋខ្មែរនឹងយកទៅដោះស្រាយយ៉ាងម៉េចផងខ្ញុំមែនតើទៅយើងទៅយកកម្មអីជាមួយមន្ត្រីទូតខ្មែរទេព្រោះគាត់ក៏មិនដឹងទៅយកស្អីដោះស្រាយអីបានដែរយកញ៉ាត់បងប្អូនទៅហ្នឹងគឺបានតែយកទៅកោដូសជេព្រោះអីរដ្ឋាភិបាលកម្ពុជាគ្រាន់តែចេញសេចក្តីថ្លែងការណ៍ហ្នឹងប្រមាណ800ដងហើយហ្នឹងថ្កោលទោសថៃជូនដំណឹងថៃស្អីតាក់ទងរឿងថៃអត់ដែលប្តឹងថៃទៅតុលាការព្រំប្រទានអន្តរជាតិតែម្ដងរឿងតុលាការអន្តរជាតិនេះគឺកិច្ចហើយឥឡូវបើបងប្អូនយកសំណើឲ្យមិនបងប្អូនតវ៉ាថាមិនចង់ឲ្យរដ្ឋាភិបាលកម្ពុជាប្តឹងថៃទៅតុលាការព្រំប្រទានអន្តរជាតិហើយយកញ៉ាត់ហ្នឹងទៅដាក់នៅទូតខ្មែរនៅរដ្ឋធានី Washington គាត់យកទូតយកញ៉ាត់យើងយកទៅទទួលយកញ៉ាត់យើងយ៉ាងម៉េចបើមួយថ្ងៃពួក MMO គាត់នឹងដើរតែមកជេរបតិចផ្ដាសាអ្នកនៅក្រៅដែលខំប្រឹងប្រមូលភ័ស្តុតាងដាក់ប្តឹងថៃទៅតុលាការព្រំប្រទានអន្តរជាតិដើម្បីបានដីមកវិញធ្វើឲ្យបាក់មុខមាត់រដ្ឋាភិបាលខ្មែរដែលអត់ព្រមប្តឹងនេះអ្នកឯងគេពងចរចាពងសង្ឃឹមថាចរចាទោះថៃបិទផ្លូវអស់ក៏ដោយគេសង្ឃឹមចរចាព្រោះលោកហ៊ុនម៉ាណែតថា 1% ក៏សង្ឃឹមដែរឡើយអា 1% ហ្នឹងក៏គេបិទដែរតែគាត់នៅតែសង្ឃឹមទៀតការសង្ឃឹមហ្នឹងខ្លាំងណាស់យើងធម្មតាបើចាក់កតុយលេខបើយើងសង្ឃឹមចាប់ពី50%ទៅអាហ្នឹងបានសង្ឃឹមបើយើងសង្ឃឹមតែ49%បានន័យថាអត់សង្ឃឹមហ៎ព្រោះអីវាអត់ព្រោះតើតែឲ្យថាប្រឡងអញ្ចឹងមិនអញ្ចឹងហ៎បើថាប្រឡងជាប់គឺតើតែ50បន្ទុ50បានជាប់ដល់ពេលយើងថាយើងសង្ឃឹមហើយព្រោះយើងសង្ឃឹមតែប្រឡងធ្វើបានបន្ទុយ៉ាងហោចក៏49ដែរ49ធ្លាក់អីហ្នឹងគឺប៊ីសជាប់តើតែ50បានជាប់អញ្ចឹងបានន័យថាក្រោម50%គឺធ្លាក់ហើយដូចគ្នាសង្ឃឹមយើងដែលថាចរចាអីហ្នឹងតែក្រោម50%ធ្លាក់បាត់ហើយចប់បាត់អត់មានទេហើយគាត់ថាតែ1%ក៏សង្ឃឹមឥឡូវគេបិទអា1%នឹងទៅទៀតហើយទៅគាត់នៅតែតវ៉ានៅតែថ្កោលទោសនៅតែមិនទទួលស្គាល់នៅតែអីអត់ព្រមប្តឹងថៃទៅតុលាការព្រំប្រទានអន្តរជាតិអញ្ចឹងបងប្អូនដែលតវ៉ាហ្នឹងគាត់ចង់ឲ្យប្តឹងថៃទៅតុលាការព្រំប្រទានអន្តរជាតិដូចខ្ញុំនិយាយអញ្ចឹងគាត់មិនអាចទៅយកញ៉ាត់បងប្អូនទេព្រោះគាត់មិនប្តឹងហើយបើយើងទៅដាក់ទៅវាធ្វើឲ្យគាត់ឈឺចាប់បើអត់ប្តឹងដដែលយកញ៉ាត់បងប្អូនទៅអញ្ចឹងបិទទ្វារខ្ជិលមាត់ខ្ជិលនិយាយរហបរយទៅទុកឲ្យបងប្អូននៅអ្នកខ្លះគ្នាឈឺបាត់ជើងតូចបាត់អីគ្រាន់តែចុចកណ្ដឹងដើម្បីអាចចូលទៅប្រើប្រាស់បន្ទប់ទឹកអីក៏តែមិនបាននៅទូតផ្សេងទូតបារាំងទូតអីគេបើកទ្វារទទួលអីអញ្ចឹងតែទូតខ្មែរអត់តែម្ដងបើតាមពិតមិនមានអីភ្ញាក់ផ្អើលទេបងប្អូនអាហ្នឹងគាត់មិនចង់ស្វាគមន៍យើងផងព្រោះអីយើងទៅធ្វើបាតកម្មឲ្យខូចមុខមាត់រដ្ឋាភិបាលកម្ពុជាគេថាគេខំប្រឹងធ្វើការមកកណយមិនព្រមលើកតសើបែរទៅជាបាតកម្មវិញបាទឥឡូវបន្តទៅទៀតគឺតកតនឹងព័ត៌មានពីរឿងបាទពេលវេលាអស់ហើយបងប្អូនខ្ញុំនៅសល់តែ15នាទីទៀតតែប៉ុណ្ណោះនៅសល់ព័ត៌មានច្រើនដែរគេខ្ញុំសូត្រពួកអីតាមថ្ងៃសៅរ៍ហ្នឹងតាមពិតគួរតែបានផ្អែមបន្លែឲ្យយូរតែភ្លេចគិតរឿងថាខ្លួនឯងត្រូវធ្វើការថ្ងៃសៅរ៍ហ្នឹងដោយសារប្រជុំសហគមន៍រឿងថវិកាសាលាក្រុងណាតែអញ្ចឹងហើយបានជាត្រូវសូត្រដែរប៉ុន្តែបាទឥឡូវបន្តទៅទៀតបងប្អូនព័ត៌មានបន្ទាប់នេះ
គឺតាក់ទងនឹងកងទ័ពជើងទឹកអាមេរិកទៅកម្ពុជាដើម្បីពង្រឹងសន្តិសុខតំបន់ Indo-Pacific ទប់ឥទ្ធិពលចិនមេទ័ពជើងទឹកអាមេរិកគឺដឹកនាំដោយលោកនាយឧត្តម Navy Steve Kohler បានចុះទៅជួបមន្ត្រីជាន់ខ្ពស់របស់រដ្ឋាភិបាលផ្នែកកងទ័ពគឺលោកវងពិសេនជួបមន្ត្រីកងទ័ពជើងទឹករបស់កម្ពុជានឹងដែលការជួបនេះគឺបើតាមព័ត៌មាននៅលើគេហទំព័ររបស់កងទ័ពជើងទឹកអាមេរិកបានបញ្ជាក់ថាឧត្តម Navy ឯកគឺ Steve Kohler នេះគឺបានចុះទៅបំពេញទស្សនកិច្ចនៅប្រទេសកម្ពុជា2ថ្ងៃគឺថ្ងៃទី6ថ្ងៃទី7ខែសីហានេះដើម្បីរឹតបន្តឹងចំណងទំនាក់ទំនងយោធាអាមេរិកនិងកម្ពុជាជាពិសេសគឺរឹតបន្តឹងសន្តិសុខនៅតំបន់ Indo-Pacific បងប្អូនត្រូវដឹងថាអាមេរិកគឺកំពុងរឹតបន្តឹងទំព័រភាពយោធាជាមួយប្រទេសនៅ Indo-Pacific ដោយទាំងប្រទេសអាស៊ាននិងប្រទេសជាច្រើនមានជប៉ុនមានស្អីក្នុងដែនកោះនៃអាស៊ីប៉ាស៊ីហ្វិកនឹងទៀតផងដោយទាំងអាស៊ីអាគ្នេយ៍នេះគឺជាគោលនយោបាយរបស់រដ្ឋាភិបាលអាមេរិកយូរហើយនៅក្នុងការពង្រឹងឥទ្ធិពលនៃទំនាក់ទំនងយោធារបស់អាមេរិកដើម្បីទប់ឥទ្ធិពលចិនអញ្ចឹងហើយបានជាឧត្តម Navy កងទ័ពជើងទឹកអាមេរិកនេះគឺលោក Steve Kohler នេះក៏បានចុះទៅបំពេញទស្សនកិច្ចទៅមើលដែនសមុទ្ររៀមដែលអាមេរិកបារម្ភជាងគេរឿងដែនសមុទ្ររៀមដែលអាចក្លាយជាមូលដ្ឋានទ័ពសម្រាប់យោធាចិនអីចឹងទៅកម្ពុជាប្រកែកថាមិនមែនជារបស់យោធាចិនទេក៏ប៉ុន្តែអាមេរិកក៏នៅតែសង្ស័យថាកម្ពុជាអាចនឹងលុះក្រោមឥទ្ធិពលនៃការប្រើប្រាស់មូលដ្ឋានទ័ពនៅកម្ពុជាដូចជាពលានយន្តហោះនៅតារាសាគរនៅខេត្តកោះកុងដែលធ្វើពលានយន្តហោះគម្រោង UDG ដែលមានពីសយន្តហោះដែលអាចចុះយន្តហោះចម្បាំងចិនបានផ្លូវហោះហើរនឹងវាវែងអាចមិនត្រូវការពលានយន្តហោះនៅកណ្ដាលព្រៃស្រោងទេតែកម្ពុជាសហការជាមួយចិនសង់ពលានយន្តហោះនេះចោលតែម្ដងបាទអស់គម្រោងរាប់ពាន់លានដុល្លារដែលគម្រោងនេះអាមេរិកក៏មានការសង្ស័យថាអាចជាមូលដ្ឋានទ័ពសម្រាប់ឲ្យចិនប្រើដែរអញ្ចឹងហើយបានជាអាមេរិកចេះតែអបខ្មែរយើងរាល់ថ្ងៃនេះហ่าសំណាងដោយសារតែគេភ័យយើងខ្លាចយើងចូលទៅចិនដាច់ភឹងទៅវាដាច់តាមពិតរាល់ថ្ងៃខ្មែរយើងលេងនយោបាយមួយគឺយើងយកក្បាលយើងទៅបោកនៅអញ្ចឹងយើងជាកូនណាយើងយកក្បាលយើងទៅបោកអញ្ចឹងទូងដើម្បីឲ្យម៉ែឪយើងអាណិតយើងអត់ធ្វើឲ្យយើងកុំឲ្យមានលបួសស្នាមទេតែយើងធ្វើឲ្យជាបញ្ហាអំពលទុកដើម្បីឲ្យម៉ែឪគិតដំបងគិតថាឲ្យកូននោះបោកក្បាលឲ្យបែកតែម្ដងទៅព្រោះបើមិនអត់ចេះឈឺទេចឹងណាក៏ប៉ុន្តែក៏គិតខ្លួនឯងហើយកូនឯងកុំតោះអំបរគ្នាខ្លះទៅលួងគ្នាខ្លះតែខំបោកបែកក្បាលអ្នកណាអ្នកចាញ់លុយគឺម៉ែឪយកទៅពេទ្យយកទៅអីទៅដេអីចឹងទៅនន់តែខាត់ពេលខាត់វេលាអីចឹងខ្លាចកូនឈឺតាមពិតកូនធ្វើចរិតអញ្ចឹងអត់មានម៉ែឪណាមកស្រឡាញ់កូនមកអីចឹងឯងកូនហ្នឹងគឺធ្វើឲ្យម៉ែឪភ័យដោយសារខ្លួនឯងណារាល់ថ្ងៃហ្នឹងចឹងទៅអែបចិនឲ្យអីបំផ្លាញប្រជាធិបតេយ្យសិទ្ធិមនុស្សទៅហើយតាំងយកទៅអែបចិនមិត្តដៃថែបអីចឹងទៅអាមេរិកនឹកឃើញថាហើយបើប្រឡែងដាក់ទណ្ឌកម្មខ្មែរខ្លាំងពេកទៅចិនអស់ទៅអាមេរិកបាត់គេហៅថាសម្ព័ន្ធមិត្តឬក៏អាចថាបាត់អ្នកដែលនៅមូលដ្ឋានទ័ពនៅស្រុកខ្មែរហ្នឹងតែគាត់ទៅចិនបាត់ចិនប្រើកម្ពុជាជាមូលដ្ឋានទ័ពហ្មងបើមានសង្គ្រាមមានបញ្ហាអីគឺវាជាគ្រោះថ្នាក់មួយដល់សម្ព័ន្ធមិត្តអាមេរិកនៅវៀតណាមនៅឡាវនៅថៃឬក៏នៅហ្វីលីពីនអីចឹងចេះលួងទៅស្អំទៅគឺយូរអូខេកុំបោកក្បាលអូខេប៉ុណ្ណឹងយកនំប៉័ងយកអីហូបខ្លះចឹងទៅប៉ុន្តែបើឲ្យអាមេរិកស្រឡាញ់ទុកចិត្តអីអត់ទេព្រោះដឹងកូននេះខូចហើយយើងធ្វើជាកូនខូចបងប្អូនខ្ញុំសោកស្ដាយយើងអត់ត្រូវធ្វើអញ្ចឹងទេយើងត្រូវធ្វើជាកូនដោយកន្លងធម៌មានគុណធម៌មានសិលធម៌មានសុជីវធម៌ឲ្យម៉ែឪស្រឡាញ់យើងអស់ពីដួងចិត្តកុំស្រឡាញ់យើងដោយសារខ្លាចយើងបែកក្បាលឲ្យស្រឡាញ់យើងដោយខ្លាចយើងឈឺការពារយើងកុំឲ្យយើងមានបញ្ហាតាំងពីដឹងថាកូនអត់សុបាយចិត្តជួយលួងជួយអីជួយទំនុកបំរុងអីពីដើមពីទីមកអត់ទេយើងធ្វើឲ្យទៅជាកូនអំពុលទុកហើយទៅម៉ែឪចេះតែមកទប់ឲ្យអ្នកខ្លះគេផ្សាយមកថាអូអាមេរិកហ្នឹងណាមកអង្វរខ្មែរណាព្រោះមកតាក់តងមួយខ្មែរដោយសារតែយើងនឹងជាជាតិសាសន៍អស្ចារ្យល្អហើយបើអស្ចារ្យខ្ញុំសូមសរសើរក៏ប៉ុន្តែយើងធ្វើឲ្យខ្លាចខ្លួនជាកូនពលទុកបន្តិចទៅរំលាយលុយរបស់អាមេរិកយកទៅសង់ស្អីគេអាគារខ្លះនៅដែនសមុទ្ររៀមរំលាយរបស់អាមេរិកចោលយកលុយចិនមកសាងសង់ផ្កើនដាក់អាមេរិកបន្តិចទៅយកអាវុធអាមេរិកចាស់យកមកដុតចោលដើម្បីធ្វើជាសាធារណៈដើម្បីប្រាប់ថាអត់ត្រូវការពឹងអាមេរិកកាលឡើងមកលោកហ៊ុនសែនធ្វើតែអញ្ចឹងតាប៉ុន្តែទឹមតែឥឡូវទេហើយដល់ពេលឥឡូវមានចំនួនជាមួយថៃដែលយើងអត់មានអ្នកពឹងសោះអន្តរជាតិអត់មានណាជួយយើងហើយអាមេរិកដាក់ពន្ធយើង49%ទៀតយើងវាកាំងគ្រប់កន្លែងបើកុំតែកាំងនេះហាអត់មានខ្ជាក់ទេរដ្ឋាភិបាលកម្ពុជាបុកក្បាលតតែងាប់នៅអញ្ចឹងហ្នឹងម៉ែឪមើលក៏ហីទៅក៏ប៉ុន្តែឥឡូវនេះពកក្បាលហូរឈាមចឹងអាមេរិកចេះថាកុំវាយកុំពកក្បាលអីទៀតចឹងជួយមើលបន្តិចប៉ុន្តែបើឲ្យគេស្មោះស្ម័គ្រជាមួយយើងគេអត់ទេព្រោះយើងតតែយើងដូរសិទ្ធិមនុស្សប្រជាធិបតេយ្យដោះលែងអ្នកទោសមនសិការរៀបចំការបោះឆ្នោតដោយសេរីត្រឹមត្រូវកុំចាប់អ្នកដាក់គុកកុំធ្វើបាបធ្វើទុកបុកម្នេញឲ្យមានប្រព័ន្ធហិរញ្ញវត្ថុអង្គើពុករលួយនឹងបាត់ឲ្យគេជឿទុកចិត្តបានគេស្រួលរកស៊ីឥឡូវអាមេរិករកស៊ីមួយខ្មែរក៏អត់បានដែរប្រព័ន្ធដឹកនាំរដ្ឋដែលឆោបបោកអនឡាញក៏ក្រើកពេញផ្ទៃផែនប៉ុស្តិ៍នេះអ្នកណាហ៊ានរកស៊ីមួយយើងធនាគារនៅខ្មែរបិទអស់5 6ហើយដោយសារតែប្រព័ន្ធហ្នឹងវិនិយោគិនគេខ្លាចហ្មងស្រុកខ្មែរយើងអាណិតអ្នករស់ស៊ីអាណិតលោកសុនចន្ទថុលអាណិតអ្នកក្រសួងពាណិជ្ជកម្មអ្នកស្រីចមនិមលអាណិតអ្នកដែលខំប្រឹងផ្សព្វផ្សាយភ្ញៀវទេសចរលោកហួតហាក់អីយកដងចេញពីអង្កែបសំទោសយកអង្កែបចេញពីដងអីអយុទ្ធសាស្ត្រអីចង់បានភ្ញៀវខ្ញុំសរសើរគាត់ប្រឹងតែខ្ញុំអាណិតប្រឹងដាច់ខ្យល់ស្លាប់បងប្អូនព្រោះអីយើងរៀបចំប្រព័ន្ធដឹកនាំរដ្ឋឲ្យលលាយខ្សលអញ្ចឹងទៅដល់ពេលអញ្ចឹងគ្នាទៅឃោសនាទៅធ្វើអីខំប្រឹងហៅភ្ញៀវហៅអីអ្នកណាគេចង់ទៅវាពិបាកអញ្ចឹង
តែបើស្រុកយើងវាសបោសបាយយើងក៏ងើបមួយវាយមួយយើងត្រូវរើគ្នាខ្មែរយើងស្រឡាញ់គ្នាយើងលើកទឹកចិត្តឲ្យផ្សព្វផ្សាយទាំងអស់គ្នាលើពិភពលោកដើម្បីលើកទឹកចិត្តឲ្យខ្មែរឲ្យបានទៅខ្មែរឥឡូវតែខ្មែរគ្នាឯងទៅខ្មែរក៏ភ័យដែរហ្នឹងឲ្យទៅបរទេសអីគេគ្នាពេញចិត្តសួរមើលខ្មែរគ្នាឯងអ្នកណាហ៊ានតវ៉ាដើម្បីឲ្យស្ដារសិទ្ធិមនុស្សជាតិបតេយ្យសួរមើលបើហ៊ានទៅខ្មែរអត់ហ៊ានទេសុកចិត្តយកលុយទៅថៃទៅវៀតណាមឥឡូវថៃលែងទៅសង្ហបុរីឬទៅប្រទេសមិចស៊ីកូឯណាដើរលេងសប្បាយអត់ហ៊ានទៅខ្មែរទេព្រោះខ្លាចហ៊ុនសែនលោកហ៊ុនសែនចាប់ដាក់គុកឬក៏ធ្វើទុកបុកម្នេញតែប៉ុណ្្នឹងឯងហើយខ្មែរគ្នាឯងអត់ទាំងហ៊ានទៅខ្មែរហងរួចធ្វើម៉េចហើយអ្នកដែលអត់ហ៊ានទៅហ្នឹងមិនមែនអ្នកដែលក្បត់ជាតិឬក៏លួចជាតិអីទេគឺជាអ្នកស្រឡាញ់ជាតិនេះស្ទើរលេបតវ៉ាបាតកម្មដើម្បីឲ្យស្ដារសិទ្ធិមនុស្សជាតិបតេយ្យឡើងវិញក្នុងបញ្ជីខ្មៅគេអត់ហ៊ានទៅស្រុកសោះហើយអ្នកទាំងអស់នេះឯងដែលនិយាយប្រាប់ទៅអ្នកដទៃទៀតកុំទៅស្រុកខ្មែរអីព្រោះអីពិបាកឲ្យខ្លាចគេធ្វើទុកបុកម្នេញឃើញខាតទេបងប្អូនរាល់ថ្ងៃនេះណាបើខ្មែរយើងត្រូវគ្នាខ្មែរស្រឡាញ់ខ្មែរនៅគ្រប់ទិសទីគ្រាន់តែភ្ញៀវខ្មែរដែលជាអាណិកជនខ្មែរនៅបារាំងនៅអូស្ត្រាលីនៅនូហ្សេឡង់នៅអាមេរិកនេះទាំងបកប្រឆាំងទាំងបកប្រជាជននេះបើឲ្យនាំគ្នាទៅខ្មែរគ្រាន់តែយកលុយទៅចាយសេដ្ឋកិច្ចយើងរាប់ពាន់លានដុល្លារអត់ចាំបាច់ភ្ញៀវថៃអត់ចាំបាច់ភ្ញៀវចិនអត់ចាំបាច់ភ្ញៀវអីទេមិនដឹងយកលុយទៅណាហើយបើគ្រាន់តែខ្មែរយើងនឹងចោះទៅវិនិយោគនៅស្រុកខ្មែរនេះខ្មែរយើងនៅអាមេរិកនៅអីអ្នកមានអ្នកទូធានេះទៅរកស៊ីនៅស្រុកខ្មែរវិនិយោគក៏មិនដឹងទៅយកលុយទៅណាអស់ដែរមិនដឹងខ្វះទីផ្សារណាដែរតែអត់ដោយសារយើងដឹកនាំកជើធ្លុះអញ្ចឹងបានគេអត់ចង់ទៅជួយយើងទេគេចង់ឲ្យតែលលាយទៅរាល់ថ្ងៃហ្នឹងលលាយទៅដើម្បីស្ដារឡើងវិញឲ្យមានប្រជាធិបតេយ្យទៅចាប់ផ្ដើមពីចំណុច0មកវិញក៏បានដែរឆាចោលមួយសាទៅឲ្យមានប្រព័ន្ធដឹកនាំរដ្ឋល្អអាហ្នឹងប្រជាពលរដ្ឋគាត់ចូលទៅគ្រប់គ្រងបើបានអញ្ចឹងមែនខ្ញុំងាប់ហើយនេះខ្ញុំឲ្យតែមានការផ្សះផ្សាឲ្យមានអីអញ្ចឹងទៅមិនបាច់ចាំពឹងបរទេសណាទេគ្នាយើង7 10លានអ្នកប៉ិនសបកក្តាមនេះដីខ្មែរគ្រាន់តែព្រោះគ្រាប់ចោលស្ដោះចោលក្រោយផ្ទះក៏ដោះដែរមកទេលហុងអីមិនដឹងយកទៅណាអស់យើងហេតុអីបានជាយើងខ្វះយើងវេទនាខ្ញុំពងតែឆ្ងល់ដោយសារយើងអត់ទីផ្សារដោយសារយើងអត់មានអ្នកណាជួយយើងទិញយើងគ្រប់គ្រងយើងដោយសារយើងឆ្លោះគ្នាហើយមកឆ្លោះគ្នាជាមួយសត្រូវបរទេសមិនអីឆ្លោះតែគ្នាឯងតែដល់បានផលបានយួនបានថៃបានចិនយើងឡាហេមឡាហាមហើយអត់កែខ្ញុំពងតែឆ្ងល់ចង់បានអីគេទៀតរាល់ថ្ងៃហ្នឹងចង់បានអីឲ្យប្រកបអត់មើលឃើញហើយអាមីអាថោងគេហ្នឹងលោកអូនិយាយពីលៀបពណ៌ប្រសាច់និយាយពីការពារនោះការពារមនុស្សកើតមហារាជអីហ្នឹងក៏ប្រាប់ខំប្រឹងលៀបម្សៅឲ្យពួកក្រុម MMO បាយ3ពេលដែលដើរជេរបចោគេបាត់ផ្សារពីលាអាវ៉ាសាយសពបែបយ៉ាងក្រុមទាំងអស់នេះកំពុងតែយកម្សៅគ្រឿងម៉ាកយេទៅលាបលើរាងកាយនៃគណៈបកប្រជាជនកម្ពុជានិងរដ្ឋាភិបាលខ្មែរដែលកើតជំងឺមហារីកសពសរសៃសារពាង្គកាយយើងឃើញដូចថាអាពោះនេះក៏ធំមកព្រោះទាញទឹកវាទៅជាជំងឺថ្លើមក្រិនថ្លើមផងហើយសាច់នឹងឡើងលឿងភ្នែកនឹងឡើងលឿងសម្បុរនឹងចេញអុចដូចស្អីគេនឹងស្អូចពេញខ្លួនហើយក្រុម MMO នឹងចាប់ផ្ដើមយកលេយកមកលាបអូបិទបាំងធ្វើសក់ធ្វើអីហើយឡើងមកប្រាប់ថាអត់អីហងពួកខាងក្រុមប្រឆាំងនេះឲ្យមើលមិនឃើញអំពើល្អរូបរាងកាយដ៏ល្អរបស់គណៈបកប្រជាជនកម្ពុជារបស់រដ្ឋាភិបាលកម្ពុជារិះគន់ផ្កាត់មកប៉ុន្តែខ្លួនឯងស៊ីអស់រួងទៅទៀតដួលភីងស្លាប់ហ្មងស្លាប់ដោយទាំងអ្នកដែលស្រែកតែអ្នកស្រែកហ្នឹងមានតែស្លាប់ណាពួក MMO នេះចាំមើលដល់ពេលគណៈបកប្រជាជនកម្ពុជាខ្សែធនណាគាត់រត់មករកគណៈបកប្រឆាំងអីវិញទៀតរិះគន់គណៈបកប្រជាជនដើម្បីបានបាយ3ពេលទៀតក្រុមនេះក្រុមឱកាសនិយមបំផ្លាញគ្រប់រឿងហើយបងប្អូនចេះតែគ្រប់គ្រងដែរហើយខ្ញុំកោតចេះមួយមួងណារ៉េតខ្លាយជាផ្ទាំងស៊ីបរបស់គេបងប្អូនហើយខ្ញុំថាអកុសលមែនតើខ្ញុំអ្នកណារិះគន់ខ្ញុំត្រូវខ្ញុំកែខ្ញុំអត់មានជាមនុស្សអីអច្ឆរិយៈបុគ្គលឬក៏ធ្វើអីអត់ខុសសោះទេខ្ញុំមានការខុសឆក់ល្វែងដែរប៉ុន្តែក្រុម MMO បាតផ្សារឬក៏ក្រុមរបស់គណៈបកប្រជាជនកម្ពុជានេះណាអូយក៏ក្រិចមែនតើកាត់វីដេអូរបស់ខ្ញុំយកទៅតែកន្លែងណាវាយប្រហារឲ្យមូលបង្កាច់គ្រប់រឿងអត់ទៅមើលវីដេអូពេញទេរឿងព្រៃច័ន្ទរឿងភូមិជោគជ័យតំបន់នងច័ន្ទខ្ញុំនិយាយឲ្យថាថៃគេនិយាយថាតំបន់ហ្នឹងគឺជាដីរបស់គេដោយសារតែយើងទៅនៅដីគេនេះជាការអះអាងរបស់ថៃខ្ញុំថាថៃអះអាងហ្នឹងមិនត្រូវទេដីនេះគឺជាដីខ្មែរយូរហើយខ្មែរមិនដែលដរាមដីណាបានទេព្រោះយើងច្បាស់ហើយបានជាយើងនៅបានហើយយើងជាកម្មសិទ្ធិយើងអត់ត្រូវទៅតតាំងអីជាមួយថៃទេថៃថាអីថាទៅគឺយើងប្តឹងទៅតុលាការព្រំដែនអន្តរជាតិយុត្តិធម៌អន្តរជាតិទីតំបន់ព្រៃច័ន្ទភូមិជោគជ័យមកកម្មសិទ្ធិរបស់យើងប្រាសាទខ្នាក៏របស់យើងប្រាសាទតាកបីក៏របស់យើងប្រាសាទតាមន់ធំក៏របស់យើងដីទាំង76កន្លែងជារបស់យើងតែថៃគេថារបស់គេខ្ញុំបានការពារខ្មែរយ៉ាងបដូរផ្ដាច់អស់លោកទៅកាត់អាមកណាត់ដែលខ្ញុំនិយាយថាតំបន់ភូមិជោគជ័យព្រៃច័ន្ទដល់នងច័ន្ទដែលថៃថាជារបស់គេថាខ្ញុំហ្នឹងគឺនិយាយការពារថៃថាអានឹងរបស់ថៃចោះអស់លោកហេតុអីក៏អាក្រក់ម្ល៉េះបាយ3ពេលហ្នឹងអស់លោកលេបចូលដែរយើងទៅមើលវីដេអូខ្ញុំឲ្យពេញទៅហើយចឹងបានខ្ញុំថារឿងច្រើនណាស់រឿងគេវាយប្រហារយកវីដេអូខ្លីៗហើយខ្ញុំដឹងខ្លួនដែរសូម្បីតែខ្ញុំរិះគន់រដ្ឋាភិបាលក្រៅប្រទេសថាគ្មានអ្នកណាទទួលស្គាល់ខ្ញុំបាននិយាយទៀតថាបន្តិចទៀតក្រុមពួកអាមីអាថោងនេះនឹងយកកាត់វីដេអូហ្នឹងមកកណាត់ហ្នឹងវាយប្រហារមុនមែនយកទៅមកកណាត់ហ្នឹងអត់ស្ដាប់ការរៀបរាប់អីទាំងអស់ថោកទៀតហើយខ្ញុំសូមឲ្យបងប្អូនដែលជា fan របស់ខ្ញុំណាកុំទម្លាក់ខ្លួនទៀតដោយពួកនេះណាបងប្អូនកុំជេរគេឲ្យសោះហាមជេរការពារមុនណារ៉េតហាមណាបើបងប្អូនទៅជេរដើម្បីការពារមុនណារ៉េតបងប្អូនអត់ការពារមុនណារ៉េតទេបងប្អូនបំផ្លាញមុនណារ៉េតកុំជេរអ្នកណាឲ្យសោះបើឃើញគេកាត់វីដេអូខ្លីគេរករឿងមុនណារ៉េតប្រការណាមួយហើយមិនត្រឹមត្រូវដោយអ្វីដែលនិយាយគ្រាន់តែប្រាប់គេថាសរសេរនៅក្នុង comment ហ្នឹងក៏បានដែរប្រាប់គេទៅថាតាមពិតគាត់បើមើលវីដេអូគាត់ពេញគាត់មិនមែននិយាយចឹងទេហើយដាក់ link អាវីដេអូហ្នឹងបើមានវីដេអូហ្នឹងដាក់ឲ្យគេមើលទៅហើយបើអត់ទេយកអា YouTube ខ្ញុំឬក៏ Facebook ខ្ញុំហ្នឹងឲ្យគេចូលមើលវីដេអូពេញលើកទឹកចិត្តចឹងទៅហើយបើអត់ទេគឺ block ចោលហើយបើចូលទៅ comment គាត់និយាយថាយើងកុំមើលតែមួយជ្រុងទៅមើលវីដេអូគាត់ពេញឬក៏គាត់មែនតើគាត់និយាយច្រើនជាងហ្នឹងមិនមែនចឹងទេឲ្យសុំមើលវីដេអូពេញអីចឹងខ្ញុំចង់ឲ្យបងប្អូនជួយគ្នាអញ្ចឹងវិញជាងទៅជេរបតិចប្រាសាអីមិនបាច់ទេព្រោះអ្នកទាំងអស់នេះនឹងបិទភ្នែកនិយាយមិនក៏មិនស្ដាប់ដែរ
ហើយក៏សល់មែនតើតែយ៉ាងណាហើយបងប្អូនខ្ញុំឃើញពេលទៅរើសដុនថ្មចោលឆ្កែទៅគាត់ពេលខ្លះខ្ញុំចង់និយាយថាអំពើដ៏លិមួកបែបនេះរបស់ក្រុមគាំទ្ររដ្ឋាភិបាលកម្ពុជានិងគណៈបកប្រជាជនកម្ពុជានឹងធ្វើឲ្យក្រុមនេះបារមុខទេព្រោះសច្ចធម៌យុត្តិធម៌និងអំពើត្រឹមត្រូវវាអត់សាបសូន្យទេប្រជាពលរដ្ឋលោកដឹងហើយខ្ញុំក៏ដឹងដែរថាអំពើល្អអំពើត្រឹមត្រូវវាអត់សាបសូន្យទេគ្រាន់តែថាពេលខ្លះវាស្ដាប់ទៅហេតុអីបានជាក្រុមនេះអន់ដល់ថ្នាក់នេះយើងអត់មានគុណភាពស្អីដើម្បីផលិតព័ត៌មានខ្លួនឯងក្រៅពីការលាបពណ៌បង្ខូចឈ្មោះឬអីចង់បន្សាបឥទ្ធិពលរបស់មួងណារ៉េតហ្នឹងបង្អែមមកផ្ទះធំហ្នឹងចង់មកបន្សាបមិនយកដីខ្សាច់យកមកដាក់ឬក៏យកស្អីមកដើម្បីបង្ខូចឲ្យខូចអាយីហោរបស់មួងណារ៉េតហ្នឹង good luck ខ្ញុំជូនពរឲ្យលោកអ្នកជោគជ័យចុះប៉ុន្តែខ្ញុំជឿថាមួយជីវិតអស់លោកនេះមានតែលលាយទៅទៀតព្រោះអីខ្ញុំអត់បានធ្វើអីដែលពលឹះបំពេញអីទេគឺខ្ញុំធ្វើទៅតាមត្រឹមត្រង់សច្ចយុត្តិធម៌មិនមែនដើម្បីបាយ3ពេលទេបើគ្រាន់តែមកបាយ3ពេលខ្ញុំអត់ចាំបាច់ធ្វើព័ត៌មាននេះទេខ្ញុំទៅគេងបាត់ហើយខ្ញុំមិនត្រូវការអត់ល្ងុយមកយប់បានតែ3 4ម៉ោងទេដោយសារខ្ញុំស្រឡាញ់កម្ពុជាគ្មានលក្ខខណ្ឌខ្ញុំស្រឡាញ់ខ្មែរតែប៉ុណ្្នឹងឯងតែមានខ្មែរមួយចំនួនហ្នឹងគឺថាបាត់ប្រយោជន៍គេហ្នឹងគឺគេភ័យអូយភ័យគឺបាត់ប្រយោជន៍អាជំងឺមហារីករបស់ខ្លួនហ្នឹងអត់យកទៅព្យាបាលទេយកលេយកម៉ាក់កាយយកមកលាបដើម្បីឲ្យឃើញថានៅស្រស់ផូរផង់បន្តិចទៀតទៅដូចខ្មោចព្រាយអាពួកហ៊ីចិនណាបងប្អូនដល់យើងលាបខ្លាំងពេកទៅយូរវាលែងអាស្អាតព្រោះរាងកាយយើងវាចាប់ផ្ដើមក្រៀមអស់ហើយហ្នឹងបាត់ទៅបាត់យូរទៅយកទៅដុតហើយចុងក្រោយគឺបងប្អូនតាក់ទងនឹងចលនាមេដាធម្មជាតិថាមកដល់ពេលនេះមានកប៉ាល់ខ្នាតយក្សយ៉ាងតិច5គ្រឿងរបស់យុទ្ធការចាំទទួលខ្សាច់ពីសឡង់តូចៗរបស់ក្រុមហ៊ុនសង្ហបុរីរាល់ថ្ងៃនេះណាបើកុំបានអង្គការចលនាមេដាធម្មជាតិអីវិញជួយយើងចាប់ហើយព្រោះក្រសួងបរិស្ថានក្រសួងអីរ៉ែនឹងធម្មពលរបស់យើងអីវិញនេះគឺគាត់ធ្វើតែដើម្បីបិទបាំងអាសកម្មភាពអសកម្មហ្នឹងឯងចលនាមេដាធម្មជាតិបង្ហោះនៅលើវីដេអូនៅលើ website របស់គាត់ឬក៏ Facebook របស់គាត់ថាសឡង់ដែលមកដឹកខ្សាច់ធំនេះកប៉ាល់ធំនេះសុទ្ធតែកប៉ាល់ខ្នាតយក្សដឹករាប់ម៉ឺនតោនដើម្បីយកទៅធ្វើកំពង់ផែនៅឯប្រទេសសង្ហបុរីរឿងខ្សាច់នេះកាលពីឆ្នាំ2017រដ្ឋាភិបាលផ្អាកម្ដងហើយរឿងខ្សាច់ទៅសង្ហបុរីដោយសារក្រុមចលនាមេដាធម្មជាតិនេះរកឃើញខ្សាច់ចេញទៅរាប់សិបលានដុល្លាររាប់សិបតោនអត់មានបានឃើញរបាយការណ៍អីខាងខ្មែរឃើញទីនិយាយទៅដល់ពេលហើយក៏បិទទៅឃើញការតវ៉ាហ្នឹងបានពួកគាត់ជួយប៉ុន្តែឥឡូវបើកទៀតហើយហើយអត់មានការរាយការណ៍ឥឡូវបើអ្នកណាក្លាហានលោកកៅរតនៈនឹងបញ្ចេញរបាយការណ៍អាជ្ញាប័ណ្ណឲ្យអ្នកដឹកខ្សាច់ទៅសង្ហបុរីទៀតមើលតាមពិតណាបើប្រជាពលរដ្ឋខ្មែរគួរតែនាំគ្នាតវ៉ាទៅប្រទេសសង្ហបុរីវិញព្រោះយើងពឹងខ្មែរសុំភ្លើងជាឯអ្នកណានៅសង្ហបុរីឬប្រទេសខ្មែរប្រជាពលរដ្ឋខ្មែរនៅក្រៅប្រទេសសរសេរញ៉ាត់ទៅប្រទេសសង្ហបុរីហ្នឹងដើម្បីបកអាក្រាតសង្ហបុរីហ្នឹងដែលខົບខិតគ្នាដឹកខ្សាច់ពីប្រទេសកម្ពុជាដែលមានប្រព័ន្ធពុករលួយចេះវាធ្វើឲ្យរីងរៃព្រោះសង្ហបុរីក៏ប្រទេសថ្លៃថ្នូរដែរបើនាំគ្នាតវ៉ាទៅសង្ហបុរីហ្មងយើងនឹងអាចបានផលហើយស្ថានទូតសង្ហបុរីនឹងក៏ដោយសរសេរញ៉ាត់សរសេរអីទៅគាត់វិញដើម្បីឲ្យគាត់ដោយថាលៀសខ្លួនដោះស្រាយពីខាងនោះវិញព្រោះខាងនេះអាលួយហើយយើងទៅរកអ្នកខាងក្រៅវិញព្រោះខ្មែរទៅទៀតមកដោះសារទៀតអត់មានស្អីទេទៅហៅលោកកៅរតនៈឲ្យមកបញ្ចេញអាជ្ញាប័ណ្ណគាត់ថាអាការដឹកសាច់ដឹកអីហ្នឹងមានទៅណាដូចស្អីនាយកដ្ឋានរាយធម្មពលលោកណានោះគាត់ថាបាត់ខ្សាច់បាត់ទៅណាហ្នឹងបាត់ភ្នំបាត់ថ្មអីហ្នឹងសួរអញ្ចឹងចេះសួរកើតដែរគេហូបកើតមែនសួរអញ្ចឹងបានន័យថាយកទៅធ្វើសំណង់យកធ្វើអីប៉ុន្តែអាលីអស់ឲ្យភ្នំអាលីចុងក្រោយបងប្អូនគឺកម្មកររោងចក្រនៅកំពង់ស្ពឺត្អូញត្អែរឿងចង់ដាច់បាយដោយសារតែកម្ចីការប្រាក់ខ្ពស់ពេកបងប្អូនខ្ញុំផ្សាយពីរឿងកម្ចីការប្រាក់ខ្ពស់នៅកំពង់ស្ពឺនេះគឺនៅម្ដុំស្រុកកងពិសីនេះមួយខែហើយគ្មានអាជ្ញាធរណាដោះស្រាយទេឥឡូវបងប្អូននៅស្រុកកងពិសីហ្នឹងថាបងបញ្ហាកាន់តែចិត្តដាច់បាយហើយព្រោះកម្មកររោងចក្រខ្ចីបំណុលគេគឺការប្រាក់$100ការ$40ណាបងប្អូនរឿងនេះមិនមែនកើតឡើងតែនៅកងពិសីកំពង់ស្ពឺទេបងប្អូនវាកើតឡើងនៅពេញផ្ទៃស្រុកខ្មែរក៏ប៉ុន្តែអាជ្ញាធរអត់ចាត់ការដោះស្រាយបញ្ហានេះអីទាំងអស់ទៅបន្ទោសប្រហែលជាអាចនឹងបន្ទោសទៅលើជនរងគ្រោះដែលណែឯងឃើញគេយកការប្រាក់ច្រើនពេកអញ្ចឹងនៅតែខ្ចីគេបែបគ្នាវាជាពាក់បំណុលគេច្រើនពេកដើម្បីដោះទាល់ចិត្តតែប្រឹងឲ្យដល់ប្រឹងឥឡូវជាប់ផងរលុយសងការប្រាក់ក៏មិនបានអាលុយទិញអាហារសងមីក្រូហិរញ្ញវត្ថុអត់បានគឺទល់ពធខ្ញុំនៅតែលើកទឹកចិត្តឲ្យអាជ្ញាធរជាពិសេសនៅកងពិសីនៅម្ដុំរោងចក្រម្ដុំគេហៅថារោងចក្រឬក៏ទីតាំងនៅក្បែរសាលាស្រុកកងពិសីហ្នឹងមើលផងអស់លោកប្រជាពលរដ្ឋអស់លោកចិត្តដាច់បាយហើយអស់លោកសង្ងំសុកឲ្យមែនតែនទៅប្រយ័ត្នគេលែងបោះឆ្នោតឲ្យដោះស្រាយបញ្ហាហ្នឹងកុំអាជ័យធ្លាក់ទឹកឲ្យកុំមកយកទៅសងមិនថាអីមិនធ្វើអីឬក៏ទុកគិតថារឿងនេះខ្លួនឯងខ្លួនបានសក់ហើយគិតតែនេះប្រជាពលរដ្ឋខ្លោចផ្សារទៅដោះស្រាយទៅរកមើលស៊ើបអង្កេតមើលមានរឿងហ្នឹងកើតឡើងអត់បើកើតឡើងដោះស្រាយយ៉ាងម៉េចជូនប្រជាពលរដ្ឋដែលគ្នាចិត្តដាច់បាយនេះខ្ញុំលើកទឹកចិត្តហើយខ្ញុំនឹងផ្សាយឲ្យអាជ្ញាធរណាដែលដោះស្រាយថាលោកពិតជាបានធ្វើកិច្ចការងារហ្នឹងមួងណារ៉េតនឹងផ្សាយថាអភិបាលស្រុកកងពិសីបានដោះស្រាយរឿងនេះហើយប្រាប់មកបើថាមិនបានសរសេរសារប្រាប់ខ្ញុំផ្សាយជូនថាលោកពិតជាបានចុះស៊ើបអង្កេតស្រាវជ្រាវដោះស្រាយអត់ឃើញបញ្ហាឬក៏យ៉ាងម៉េចមកប្រាប់ខ្ញុំនឹងផ្សាយជូនឲ្យអស់លោកសរសើរការងារតែឥឡូវអត់សោះមួយខែហើយតកតនឹងគ្រួសារអ្នកជាប់ឃុំភ្លើងទៀននិងឆន្ទៈខ្មែរតហោយំខកចិត្តដែលអាជ្ញាធរបន្តមិនព្រមដោះលែងពួកគេទោះជាប់ពន្ធនាគារគ្រប់កាលកំណត់តាមពិតដំបូងឡើយ3នាក់ដែលខាងសកម្មជនបាក់ភ្លើងទៀនហើយនិងឆន្ទៈខ្មែរនឹងជាប់ឃុំ2ឆ្នាំហើយតកតនឹងរឿងស្អីប្រេជីកហ្វូណនរឿងអីអត់ចូលទៅប្រជុំអត់ចូលអីហ្នឹងក៏គេចាប់ដាក់គុកដែរអត់មានហេតុផលអីចាប់គ្នាតហោយំក៏ប៉ុន្តែឥឡូវនេះនៅសល់2នាក់ព្រោះអីពេលដែលខ្ញុំផ្សាយនេះមុននេះម៉ោង8កន្លះនេះដោះលែងបានម្នាក់ហើយគឺលោកដែលគេដោះលែងនោះសានអឿនលោកនៅកំពង់ស្ពឺម៉ោង8កន្លះនេះគេដោះលែងហើយប៉ុន្តែនៅ2នាក់ទៀតជាពិសេសលោកស្រីញ៉ាប់សរំហ្នឹងគឺជាប់2ឆ្នាំហើយឥឡូវគេថាតើតែបង់លុយ4លានរៀលសិនបានដោះលែងអារឿងលុយសំណងផ្សេងទៀតដោះលែងគេសិនមកគេជាប់2ឆ្នាំអត់បាត់អីមួយថ្ងៃ
ឥឡូវហេតុអីបានជាយកលេសរឿងត្រូវបងលុយសិនគ្នាបានលុយមកពីណាបងហើយបងហ្នឹងគ្នាក៏ប្តឹងជំទាស់ទៅតុលាការថ្នាក់លើអីតែរឿងត្រូវដល់ថ្ងៃដល់ពេលមកហ្នឹងបើយើងមិនទាំងលើកលែងទោសគេផងថាចាត់ទុកថាជារឿងអកុសលមួយគេជាប់គុក2ឆ្នាំគឺ2ឆ្នាំហ្មងអត់មានលើកលែងបើមន្ត្រីខ្លួនឯងដោយលោកថោងសារ៉ាត់លោកគិតធៀងអីវ៉ាន់ទៅជាប់គុកអត់បានមួយថ្ងៃផងទៅនៅបន្ទប់ VIP ហើយលើកលែងទោសលើកអីអស់លីងបើគេវិញគ្រាន់តែរឿងប្រែកជីកហ្វូណនរឿងគេឲ្យតែដឹងគណៈបព្វឆាំងធ្វើបាបគេចឹងតែម្ដងតើអស់លោកកាលបានឈប់ខ្ញុំពងតែឆ្ងល់ឥឡូវដល់ថ្ងៃចាញ់អត់ដោះលែងទៀតថានៅជាប់លុយ4លានរៀលអត់តន់បងអើយខ្លោចផ្សារណាស់បងប្អូនខ្ញុំថាអស់លោកធ្វើដូច្នេះគឺធ្វើឲ្យប្រជាប្រិយកាន់តែខ្លោចផ្សារបាទបញ្ចប់បងប្អូនខ្ញុំនឹងតាមដានព័ត៌មាននេះបន្តទៀតតកតងនឹងរឿងជនភៀសសឹកទៅផ្ទះវិញបងប្អូនថ្ងៃនេះបាន500នាក់ជាងតាំងពីថ្ងៃ17មកអត់ម្នាក់សោះតាំងពីខែដើមខែនិយាយទៅតាំងពីដើមខែមកគឺមកមួយថ្ងៃខ្លះ10000 20000រហូតដល់សែនក៏មានដែរព្រោះ6សែន50000នាក់ឲ្យបានទៅផ្ទះនៅសល់តែ2281ហ្នឹងគាំងហ្មងឡើងទៅបានម្នាក់សោះចាប់ពីថ្ងៃទី17ខែកក្កដា3ថ្ងៃមុនលោក Thomas Andrew ទៅស្រុកខ្មែរអត់បានម្នាក់សោះលោក Thomas Andrew នៅស្រុកខ្មែរ2អាទិត្យអត់បានម្នាក់សោះទៅផ្ទះវិញគឺគាំងហ្មងតួលេខហ្នឹង20ថ្ងៃជាងគឺអត់បានបញ្ជូនម្នាក់សោះសុខតែលោក Thomas Andrew បញ្ចប់របាយការណ៍ភ្លាមថ្ងៃនេះជនភៀសសឹកបានទៅផ្ទះវិញ540នាក់នៅក្នុងមួយថ្ងៃបាទមួយថ្ងៃបាន540នាក់ឥឡូវនៅសល់តែ19741នាក់ទេចុះពី22281នាក់ខ្ញុំរីករាយដែលប្រជាប្រដ្ឋទៅផ្ទះវិញក៏ប៉ុន្តែបើក៏មាននិយាយទៅពេលដែលលោក Thomas Andrew មកវាគួរតែអ្នកភៀសសឹកបានវិលទៅវិញអត់មកគាំងបាន20ថ្ងៃតែឥឡូវបានទៅបដាតែមិនមែនទៅបឹងតគួនមិនមែនទៅអីទេបងប្អូនទៅតំបន់ដែលថៃអត់បានដាក់បលាលួសតែប៉ុណ្្នឹងទេបាទបន្តទៅទៀតបងប្អូនចុងក្រោយគឺអ៊ីរ៉ង់ទីឲ្យអាមេរិកសងថ្លៃបំពេញ MOU សិនទៅព្រមបើកច្រក Hormuz ឡើងវិញអ៊ីរ៉ង់ហ្នឹងក៏ខ្លាំងដែរគាត់ថាឥឡូវពងចរចាហើយចរចាបើកច្រក Hormuz ហ្នឹងអត់ចរចាផ្ទាល់មួយអាមេរិកទេថាអាមេរិកខូចព្រោះចរចាចាប់ដៃជន់ជើងហើយទៅចិត្តតែលុប MOU ឈប់បាញ់ហើយបាញ់គ្នាទៀតអីចឹងទៅចឹងអ៊ីរ៉ង់គេថាអត់ទេឥឡូវចរចាជាមួយអូម៉ង់វិញហើយថាបើចង់ឲ្យបើកច្រក Hormuz ស្ទាល់តែអាមេរិកសងថ្លៃបំពេញអា MOU លើកមុននោះហ៊ានបង្គាប់ទៀតអាមេរិកកំពុងតែប្រផ្លោងរងហើយតែឥឡូវលោកត្រាំគាត់ផ្អាកផ្លោងសិនហើយថាចាំចរចាហ្នឹងតែលោកត្រាំដំបូងថាចរចាក៏ឈប់ឥឡូវថាចរចាទៀតតែឥឡូវអ៊ីរ៉ង់គេថាអត់មានចរចាផ្ទាល់ជាមួយនឹងអាមេរិកទេលែងទុកចិត្តអាមេរិកគាត់ទៅចរចាជាមួយអូម៉ង់ដើម្បីបើកច្រក Hormuz ឥឡូវហ្នឹងចិត្តព្រមព្រៀងគ្នាហើយតែឥឡូវហ្នឹងចិត្តព្រមព្រៀងគ្នានឹងច្រក Hormuz ហ្នឹងអ៊ីរ៉ង់ដាក់សម្ពាធអាមេរិកឲ្យសងលុយថ្លៃបំពេញ MOU អនុសារណៈនៃការយោគយល់គ្នាស្អែកលោកត្រាំសងឲ្យមានថែមគ្រាប់ទៅទៀតរឿងថែមគ្រាប់ទៅទៀតនេះលោកត្រាំថ្ងៃនេះគាត់ទាត់ចោលព័ត៌មានដែលថាលោកអន់ចិត្តនឹងរដ្ឋមន្ត្រីក្រសួងសង្គ្រាមរឿងអាមេរិកខ្វះគ្រាប់រំសេវដោយសារសង្គ្រាមនៅអ៊ីរ៉ង់ថ្ងៃនេះមានរបាយការណ៍ពី CNN ពីស្អីថានៅប៉ង់តាហ្គោនេះមន្ទីរយោធាធំរបស់អាមេរិកនេះថាមេដឹកនាំអាមេរិកនេះកំពុងអន់ចិត្តនឹងរដ្ឋមន្ត្រីក្រសួងសង្គ្រាមថាវាយក្រាំងស្រាប់តែស្បើយគ្រាប់រំសេវអីចឹងទៅហើយព័ត៌មាននេះលេចចេញជាសាធារណៈដែលធ្វើឲ្យលោកត្រាំមួម៉ៅដែរថាអ្នកណានិយាយថាអាមេរិកខ្វះគ្រាប់អត់ខ្វះទេថាអាមេរិកខ្វះគ្រាប់រំសេវគឺធ្វើឲ្យអ៊ីរ៉ង់បានចិត្តអីចឹងទៅធ្វើឲ្យសត្រូវបានចិត្តគាត់ថាអ្នកណាបញ្ចេញព័ត៌មាននេះគឺជាការដែលចង់ក្បត់ជាតិធ្វើឲ្យអាមេរិកទុនខ្សោយតាមពិតគាត់ថាអត់មានទេគ្រាប់រំសេវរបស់អាមេរិកនេះគឺមានច្រើនសន្ធឹកទម្លាក់នៅអ៊ីរ៉ង់ប្រមាណទៀតក៏មិនអស់ដែរនេះជាការលើកឡើងរបស់លោកត្រាំទេបាទយើងចាំមើលតទៅទៀតបងប្អូនព្រោះអីលោកត្រាំក៏អត់អាចធ្វើសង្គ្រាមនៅអ៊ីរ៉ង់បានយូរទៀតដែរព្រោះសភាក៏មិនព្រមតឡាការជាន់ខ្ពស់កពូលក៏មិនព្រមឲ្យធ្វើសង្គ្រាមតតែសុំសភាសុំអីអញ្ចឹងតែប៉ុន្តែឥឡូវព្រឹទ្ធសភារបស់លោកត្រាំនោះគាត់ថាអត់ទេវាយក៏វាយទៀតទៅឥឡូវលោកត្រាំថាអូខេមិនទាន់វាយទេផ្អាកសិនអញ្ចឹងបងប្អូនរឿងសង្គ្រាមនៅអ៊ីរ៉ង់នេះនឹងអូសបន្លាយរហូតតតែបោះឆ្នោតចុងអាណត្តិនេះខែវិច្ឆិកានេះព្រោះលោកត្រាំរងការបោះទម្លាក់ពីប្រជាពលរដ្ឋអាមេរិកទាំង340លាននាក់យ៉ាងយើងចាំមើលរឿងនេះតទៅទៀតបាទតែយ៉ាងណាខ្ញុំសូមស្លេះការផ្សាយរបស់ខ្ញុំត្រឹមប៉ុណ្ណេះសិនខ្ញុំដល់ម៉ោងហើយបងប្អូនជម្រាបលាបងប្អូននៅកម្ពុជារីករាយចុងសប្តាហ៍បងប្អូននៅសហរដ្ឋអាមេរិកនិងនៅកម្ពុជាដូចគ្នាបាទអរគុណនិងសូមជម្រាបលា